ចូលចិត្តញ៉ាំតែមហូបខ្មែរអញ្ចឹងទៅដល់ណាក៏ធ្វើមហូបខ្មែរញ៉ាំដែរថ្ងៃនេះគឺនឹងខ្ញុំបានរបស់ញ៉ាំពីមុខដើម្បីមកបង្រៀនជូនបងប្អូនមានបង្អែមមួយមុខនិងចង្អាប់មួយមុខ នេះគឺជាស្បែកក្ហមដែលនឹងខ្ញុំបានត្រាំទុកចោលរយៈពេល1ថ្ងៃកន្លះដោយសារស្បែកនឹងខ្ញុំរៀងចាស់បងប្អូនអញ្ចឹងនឹងខ្ញុំត្រូវការត្រាំទុកឲ្យយូរដើម្បីឲ្យវារីកនិងឡើងទុនបន្តិចចំពោះស្បែកក្ហមនេះប្រសិនមកបងប្អូនអត់ត្រាំឲ្យរីកល្អទេហើយយកទៅធ្វើបង្អែមតែម្ដងគឺធ្វើអត់កើតទេបងប្អូនរឹងស្ងោតងៃទុនទេអញ្ចឹងប្រហែលហើយយើងត្រូវតែត្រាំទឹកឲ្យវារីកសិនណាតែបើបងប្អូនអត់ពេលបងប្អូនត្រាំត្រឹម5 6ម៉ោងក៏បានដែរប៉ុន្តែត្រូវតែត្រាំដើម្បីឲ្យស្ តាមទឹកទឹកស្ងោអត់ភុយហ្មងបន្ទាប់ពីស្តダイរីចហើយនឹងខ្ញុំយកតលៀងសម្អាតទឹកឲ្យស្អាតហើយຫຼັງទឹកខ្លាបែបនេះទើបយកទឹកស្ងោចំពោះការស្ងោស្តダイក្ហមរបស់នឹងខ្ញុំនឹងខ្ញុំប្រើទឹកចំនួន2លីត្រកន្លះឲ្យនឹងខ្ញុំស្ងោរៀងយូរដោយសារស្តダイក្ហមរបស់នឹងខ្ញុំនឹងវារៀងចាស់អញ្ចឹងស្ងោយូរមែនតើបងប្អូនទំរំតែភុយឲ្យសម្រាប់បងប្អូនបើមិនជិមានស្តダイក្ហមនិងខ្ចីជាងល្អជាងស្ងោឆាប់ជាងបងប្អូនយើងមើលតាមនឹងជាក់ស្តダイមកភុយល រយៈពេលដែលកំពុងតែដាក់ស្ងោស្ត代ចោលនឹងខ្ញុំយកនំប៉័ងដែលឈប់ញ៉ាំឲ្យវិញយកទៅដាក់ឲ្យចាបវាស៊ីបងប្អូនដែលសានេះខ្ញុំជួយចិត្តមើលចាបវាចោះមកចឹកនំប៉័ងនឹងស៊ីចាស់ទេសភាពនិងចំណីភ្នែករបស់នឹងខ្ញុំនឹងគឺឃើញធម្មជាតិហើយនឹងសัตว์នឹងឯងជាពិសេសខ្លាំងជាងគេគឺជួយចិត្តស្ដាប់សំឡេងចាបពេលវាមកចឹកនំប៉័ងវាបលែងគ្នាផងមើលទៅគឺសបាយបងប្អូននឹងខ្ញុំជួយចិត្តធម្មជាតិនេះគឺជាផ្កាដែលវាដោះលូតលាស់អាស្លឹកនឹងយើងយកទៅស្ងោ how your สลักនឹងក៏អាចយកទៅធ្វើជាម្ហូបចិនណាបងប្អូនសូស៊ីឈွမ်းអីយោហ្នឹងហើយហើយនេះគឺជាទស្សនវិទ្យាដែលចាស់វាកំពុងតែហោះហើរបលែងគ្នាលេងជិះនំប៉័ងហោះបលែងគ្នាលេងហោះចឹងណាបងប្អូនមកទៅស្រស់ស្រាយណា ក្នុងការក្រោបគម្របឆ្នាំងនេះគឺដើម្បីគ្រាន់តែធ្វើឲ្យទឹកវាឡើងក្តៅហ៎បងប្អូននៅពេលដែលទឹកក្តៅហើយគឺយើងបើកគម្របចោលឯងដោយសារបើយើងបិទគម្របនៅពេលដែលស្ដែកនឹងឲ្យនឹងទឹកស្ងោរស្ដែកនឹងវាពុះគឺវាពុលហ្មងអត់ល្អទេបងប្អូនចាអញ្ចឹងយើងត្រូវបើកគម្របណាហ្នឹងហើយបន្តមកទៀតពេលដែលទឹកពុះហើយគឺយើងចាក់ស្ករចំនួន2ខាំស្ដែកដែលនឹងខ្ញុំយកមកស្ងោរហ្នឹងចាគឺកន្លះគីឡូហើយក៏អត់ភ្លេចដែរជាមួយនឹងអំបិលនឹងខ្ញុំប្រើអំបិលគ្រួសបន្ត ដោយសារតែសដាយនឹងស្ងោររៀងយូរដូចជម្រាបបងប្អូនចឹងសដាយកំហុំនឹងខ្ញុំរៀងចាស់ចឹងស្ងោរយូរដើម្បីឲ្យភុយស្ងោរវិចោលទៅនឹងខ្ញុំងាកមកធ្វើមហូបពេលល្ងាចញ៉ាំវិញល្ងាចឆាយដែរអូបងប្អូនដាំបាយដាំអីសិនចឹងណា ឥឡូវមកលៀងកោដាំបាយជាមួយមិនសិនបងប្អូនដើម្បីឲ្យពេលយើងធ្វើម្ហូបឆ្អិនគឺបាយក៏ឆ្អិនបានញ៉ាំតែម្ដងណាអ្នកខ្ញុំលៀងពីរបីទឹកទៅដើម្បីឲ្យអស់ជាតិអសសនឹងដាំបាយទៅវាឆ្ងុយកោអូបហើយញ៉ាំទៅក៏ឆ្ងាញ់ដែរវាអត់ស្កាត់បើយើងលៀងអត់ស្អាតញ៉ាំទៅស្កាត់ស្កាត់បងប្អូនដោតខ្សែភ្លើងចោលចឹងទៅហើយយើងទៅហັນសាច់ហັນបន្លែអីដើម្បីធ្វើម្ហូបហ៎ ថ្ងៃនេះគឺនឹងខ្ញុំបានមកមុខម្ហូបឆាខ្ញីជាមួយនឹងសាច់ជ្រូកបងប្អូនឥឡូវនេះគឺហាន់ស្លឹកខ្ទឹមសិនស្លឹកខ្ទឹមនឹងគឺជាស្លឹកខ្ទឹមប្រៃដែលស្วามីនឹងកូនខ្ញុំទៅដកនៅមครงដើះហ្នឹងបានបន្តិចហ្នឹងយកមកឲ្យទៀតចឹងណាបងប្អូនល្អមែនតើហើយឆ្ងុយឡើងខ្ចីស្លឹកខ្ទឹមហ្នឹងណាបងប្អូនឥឡូវបន្លែហើយនឹងសាច់គឺបានហាន់រួចរាល់ហើយបងប្អូនវីដេអូនេះនឹងខ្ញុំធ្វើរៀបកាត់កាត់ទៅណាមានដូចជាខ្ទឹមសរចិញ្ច្រាំខ្ញី ការ៉ុតហើយនិងសាច់ជ្រូកដែលបានហាន់ហើយដែរបងប្អូនចំពោះចំនួនបងប្អូនប្រើទៅតាមសមាជិកក្រុមគ្រួសារបងប្អូនណាជិះដំបូងនេះខ្ញុំដាក់ខ្លាញ់ចូលក្នុងខ្ទះឲ្យកដៅជំនន់សិនបន្តិចបន្តួចហើយដាក់ខ្ទឹមសចូលទៅលិញដើម្បីឲ្យមានក្លិនឈ្ងុយពីព្រោះឆាត្រូវតែមានខ្ទឹមអញ្ចឹងបានវាឈ្ងុយហើយឆ្ងាញ់ឡាងកហមល្អនឹងមានក្លិនឈ្ងុយហើយនឹងខ្ញុំចាប់ផ្ដើមមកដាក់សាច់ជ្រូកឆាចូលឲ្យរៀងឆ្អិនបន្តិចដើម្បីដាក់គ្រឿងផ្សំផ្សេងៗទៀតដែររាន់តែចាប់ផ្ដើមឆានលិញខ្ទឹមអ ខ្ញីគ្រប់សាច់តែម្ដងស្វាមីនឹងខ្ញុំក៏គាត់ជួយចិត្តដែរឆាខ្ញីហ្នឹងហ្អចឹងបានថ្ងៃហ្នឹងមកធ្វើឆាខ្ញីញ៉ាំណាឥឡូវនេះខ្ញុំបတ်ចាប់ផ្ដើមបន្តតាមគ្រឿងផ្សំសម្ភារសម្ជលមានដូចជាទឹកប្រេងចង្ងប្រហាក់ប្រហែល២សភាពបាយទឹកត្រីយកក្លិនបន្តិចអំបលក្លាសាភីកាហ្វេមកស្អាតសុបមន់មួយស្លាប់ព្រាកាហ្វេនិងស្កសោ២ស្លាប់ព្រាកាហ្វេផងដែររសជាតិប៉ុណ្្នឹងគឺមកល្មមឆ្ងាញ់ណាបងប្អូនចំពោះកណ្តៅផ្កើងបងប្អូនប្រោឲ្យខ្លាំងណាដើម្បីឆាសាច់ជ្រូ លួឆាឆើអញ្ចឹងទៅណាដើម្បីឲ្យវាចូលសពជាតិគ្នាជាលបាយតែមួយសម្រាប់សាច់ជ្រូករបស់នាងខ្ញុំដែលប្រើក្នុងការឆានៅពេលនេះគឺនាងខ្ញុំប្រើកន្លះគីឡូហើយបបតមកទៀតនឹងគឺនាងខ្ញុំបញ្តាមជាមួយនឹងម្រេចដែរដើម្បីយកក្លិននិងរសជាតិឲ្យកាន់តែឈ្ងុយឆ្ងាញ់ចាសសាច់រៀងស្អិនបន្តិចនាងខ្ញុំចាប់ផ្ដើមចាក់ខ្ញីហើយនឹងបន្លាយផ្សេងផ្សេងចូលដែរប៉ុន្តែជាដំបូងនឹងគឺដាក់ខ្ញីចូលទៅម្លេងឲ្យវារៀងទន់បន្តិចសិនណាពីព្រោះខ្ញីវារៀងរឹងជាងក្រកតទៅបងប្អូនក៏រត់ងាយនឹងស្អិនណាអញ្ចឹងលហើយនាងខ្ញុំឆាខ្ញីជាមួយសាច់ជ្រូកនឹងឲ្យវាទន់បន្តិចមានជាតិបន្តិចបានបញ្តាមជាមួយនឹងក្រកត ចាឆាឆាវឆាវអញ្ចឹងមកបងប្អូនតាមបងប្អូនជំនាញប៉ុណ្ណាគឺធ្វើប៉ុណ្ណឹងមកនិយាយរួមតើសំខាន់គឺប្រោតភ្លើងឲ្យក្តៅបន្ទាប់ពីខ្ញៃវារៀងសព្វបន្តិចហើយសាជ្រូកក៏រៀងឆ្អិនគូសំដែរនឹងខ្ញុំបន្ថែមក៏រត់ចូលហើយឆាឲ្យឆ្អិនតាមម្ដង រវល់ណាស់បងប្អូនអើយមួយថ្ងៃមួយថ្ងៃជីវិតជាស្រ្តីមេផ្ទះនេះដូចចះចាស់និយាយថាវល់តែនៅក្នុងចក្រាន្តនឹងមែនហ្នឹងណាទោះបីជាមានការងាររលុយបបណ្ណាក៏យើងនៅតែមិនចាល់ចក្រាន្តចានឆ្នាំងនឹងដែរហើយអ្វីដែលតែនិយាយរៀបរាប់ចុះឡើងឆាខ្ញីនឹងក៏វិច្ិនហ្នឹងដែរបងប្អូននិយាយតែពីឈ្ងុយហើយរសជាតិគឺថាឆ្ងាញ់មែនទែនតាមពិតទៅមកហូបបែបសម្ាញ់សម្ាញ់ទេបងប្អូនតែបងនិយាយពីរសជាតិវិញគឺអត់សម្ាញ់ទេណា អស់បាយបាយចានអីដល់ម្ដងខ្លួនណាបងប្អូនអ្នកខ្លះញ៉ាំច្រើនបាយមួយឆ្នាំងពីរឆ្នាំងມັນក្រွမ်းផងមិនទៅនេះរួយរលហ៎បងប្អូនឆាខ្ញេដល់មានរួយជិតឆ្ងើឆ្ងាញ់នឹងខ្ញុំរោយបន្ថែមជាមួយនឹងស្លឹកខ្ទឹមហ្នឹងគឺរួយរលតែម្ដងឆ្ងាញ់ខ្លាំងណាស់ចាបន្ទាប់ពីឆាខ្ញេនឹងរួយរលហ្នឹងក៏អត់ដែរចោលបន្លាយដែរបើមានបន្លាយគឺឆាញ៉ាំអីបងប្អូនចានឹងខ្ញុំឆាស្បែកក Đ ោបនេះទៀតទៅឆាស្បែកក Đ ោបប្រេងខ្ចងអត់ដាក់សាច់អី ខ្ញុំក៏ជួយជិតដាយឆាស្បៃក្តោបនឹង ដល់វគ្គញ៉ាំហើយបងប្អូននិយាយពីថាបាល់ឆ្នាំងបាយមកគឺថាឆ្ងុយក្លិនបាយដែលជាអង្ករខ្មែរបាត់ដំបងបងប្អូននៅខាងបាត់ដំបងគឺល្បីអង្ករឆ្ងាញ់ណានឹងខ្ញុំទិញអង្ករនេះគឺហាងអង្ករស្រូវថ្មីអង្ករឆ្ងាញ់បាត់ដំបងដែរបងប្អូននៅស្រុកប្រាំងនេះគឺមានលក់អូយឆ្ងុយហើយឆ្ងាញ់ណាស់បាយខ្មែរយើងអត់មានអង្ករនៅស្រុកណាដូបានទេណាឥឡូវនេះគឺថាចាប់ដាំឌុះបាយហើយដាក់ឆាដែលបានឆារួចញ៉ាំតែម្ដងអូយឆ្ងាញ់ខ្លាំងណាស់បងប្អូន ចិត្តដល់ចិត្តមុខចិត្តដល់ចិត្តក្រោយនេះចាបងប្អូនអាយកំភ្លេចសាក់លបងធ្វើទទួលទានបងប្អូនមហូបបែបសមាញ់សមាញ់ក្នុងគ្រួសារប៉ុន្តែរសជាតិអត់សមាញ់ទេគឺឆ្ងាញ់ខ្លាំងណាស់ បន្តពីញ៉ាំបាយគេហៅថាចង្អាបរិទ្ធរលឡើយបងអាយមនិងខ្ញុំនឹងក៏បានឆ្អិនផុយមកលមលត្រូវចិត្តចង់បានហើយដែរនិងខ្ញុំបិទភ្លើងដំណងហើយបងប្អូនចំពោះស្ករពីខំនេះប្រើជាមួយនឹងការស្ងោរស្ដែកទឹក2លីត្រគឡាស់គឺអត់ផ្អែមទេបងប្អូនលមលមទេណាដើម្បីធ្វើឲ្យស្ដែកនឹងវាមានរសជាតិទាល់តែយើងស្ងោរដាក់ស្ករដាក់អំបិលចឹងអីណាតែបើបងប្អូនចង់ស្ងោរសាបក៏បានដែរអាស្រ័យលើបងប្អូនទេហើយនិងខ្ញុំបន្តថែមជាមួយនឹងទីដងពីសភាទៀតដើម្បីបង្កើនរសជាតិហើយនឹងក្លិនអាកាន់តិចៗឆ្ងាញ់នេះបងប្អូនអូយញ៉ាំទៅគឺថាអែមសាមងបងប្អូនចង់បន្តថាកក់ទៀតក៏បានដែរប៉ុន្តែ តែនឹងខ្ញុំអត់ដាក់ថ្ងៃនេះរដងញ៉ាំដាក់តកោដែរតែថ្ងៃនេះអត់ចង់ឆ្ងាញ់ខ្លាំងមិនទេឡើងឈ្ងុយនឹងឯងបងប្អូនមានតែប៉ុណ្្នឹងទេអរគុណច្រើនជម្រាបលាជួបនឹងខ្ញុំនៅឱកាសក្រោយទៀត